ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលថ្ងៃមុននេះយើងតែងតែនិយាយពីប្រធានបទផ្សេងពាក់ព័ន្ធទៅនឹងអ ுக ្រិតកម្មឬក៏ការឆោបោកតាមរយៈប្រព័ន្ធអេឡិចត្រូនិកនៅក្នុងនឹងដែរយើងបាននិយាយពីចំណាត់ការរវាងប្រទេសកម្ពុជានិងកូរ៉េដែលបានចាប់ដៃគ្នាព្យាយាមបោះសម្អាតអ ுக ្រិតកម្មដែលកើតមាននៅក្នុងប្រទេសកម្ពុជាហើយនឹងដើម្បីការពារសុខសុវត្ថិភាពរបស់ប្រជាជនកូរ៉េដែលនៅក្នុងប្រទេសយើងក្នុងនឹងដែរនាងខ្ញុំក៏បាននិយាយពីប្រធានបទមួយពាក់ព័ន្ធទៅនឹងការរឹបអូសលុយ15,000 លានដុល្លារជាលុយ Bitcoin ឬក៏ជាលុយអេឡិចត្រូនិកចឹងនៅក្រោមវីដេអូទាំងអស់ហ្នឹងនាងខ្ញុំឃើញពុកម៉ែបងប្អូនដែលចូលរួម comment ហ្នឹងមានច្រើនមែនតើដែលព្យាយាមភ្ជាប់ប្រទេសយើងឬក៏ករណីដែលកំពុងតែកើតមាននៅក្នុងប្រទេសយើងហ្នឹងទៅជាមួយនឹងប្រទេសវេណេស៊ុយអេឡាអញ្ចឹងនៅក្នុងហ្នឹងដែរខ្ញុំខ្លាចមានការភ័ន្តច្រឡំឬមួយក៏ពុកម៉ែបងប្អូនមួយចំនួនហ្នឹងគឺគាត់អត់ទាន់បានដឹងទេថាតើករណីដែលនៅវេណេស៊ុយអេឡាហ្នឹងកើតឡើងយ៉ាងដូចម្ដេចខ្លះដូច្នេះនៅក្នុងវីដេអូនេះនាងខ្ញុំមាន2រឿងដែលចង់និយាយទី1ពាក់ព័ន្ធទៅនឹងការលុកដៃការវាយប្រហាររបស់សហរដ្ឋអាមេរិកទៅលើប្រទេសវេណេស៊ុយអេឡាពាក់ព័ន្ធទៅនឹងរឿងគ្រឿងញៀនរឿងខុសច្បាប់នៅក្នុងឆ្នាំ2025នេះផ្ទាល់ហើយនឹងរឿងនៅក្នុងសង្គមខ្មែរយើងប៉ុន្តែមុននឹងនាងខ្ញុំចូលទៅដល់និយាយលម្អិតហ្នឹងនាងខ្ញុំសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុច Subscribe ផងដើម្បីកុំឲ្យខកខាននៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងបើក្បាលមកនេះយើងនឹងនិយាយពាក់ព័ន្ធទៅនឹងប្រទេសវេណេស៊ុយអេឡាជាពិសេសគឺការវាយប្រហាររបស់សហរដ្ឋអាមេរិកថ្មីទៅលើប្រទេសនេះផ្ទាល់តែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់ស្គាល់ប្រទេសវេណេស៊ុយអេឡានេះគឺជាប្រទេសមួយនៅភាគខាងត្បូងនៃសហរដ្ឋអាមេរិកនៅជិតជាមួយនឹងគុយបាអីដែរនឹងឯងកាលពីមុនតំណងវេណេស៊ុយអេឡាជាមួយនឹងគុយបាដែលមានប្រវត្តិសាស្ត្រជំពាក់ជំពិនជាមួយនឹងសហរដ្ឋអាមេរិកនឹងមានចំនួនរ៉ាំរ៉ៃមានវិបត្តិសេដ្ឋកិច្ចដែលបន្សល់ទុកមកដល់សប្តាហ៍ថ្ងៃនេះណាគឺប្រទេសទាំងពីរនឹងគឺជាមិត្តនឹងគ្នាកាលពីមុនវេណេស៊ុយអេឡានេះគឺជាស្ដេចប្រេងហើយមានធនធានធម្មជាតិច្រើនមានក្រៅពីប្រេងនឹងទៀតហើយប្រេងនឹងគឺសម្បូរខ្លាំងអញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចវេណេស៊ុយអេឡានេះគឺសម្បូរសប្បាយចាយមិនចេះអស់នោះទេហើយវេណេស៊ុយអេឡានេះក៏ធ្វើការឧបត្ថម្ភទៅកាន់គុយបាដែលគុយបានឹងគឺជាប្រទេសផ្ដាច់ការយើងដឹងហើយរបៀបថាដួលរលំសេដ្ឋកិច្ចហើយមិនអាចឈររឹងមាំបានដោយខ្លួនឯងទេអញ្ចឹងវេណេស៊ុយអេឡាដែលជាប្រទេសជាប់គ្នាហើយក៏ជាប្រទេសដែលសម្បូរប្រេងខ្លាំងធនធានធម្មជាតិហើយសេដ្ឋកិច្ចពឹងផ្អែកទៅលើរបស់ទាំងអស់ហ្នឹងតែងតែគាំពៀគុយបាដោយផ្ដាល់ជាប្រេងផ្ដាល់ជាអគ្គិសនីជាដើមនិយាយទៅគឺផ្គត់ផ្គង់ប្រភពធម្មពលប៉ុន្តែនៅក្នុងឆ្នាំដូចជា2014អីហ្នឹងចាប់តាំងពីវេណេស៊ុយអេឡាដួលរំលំសេដ្ឋកិច្ចឬក៏មានវិបត្តិនយោបាយមានបញ្ហាផ្សេងៗមកហ្នឹងក៏អត់បានផ្គត់ផ្គង់ទៅដល់គុយបាទៀតទេអញ្ចឹងហើយមូលហេតុដែលឥឡូវហ្នឹងគឺគុយបាខ្វះខាតខ្លាំងពេលខ្លះដាច់ទឹកដាច់ភ្លើងដោយសារតែអត់មានប្រភពធម្មពលអត់មានធម្មពលប្រើប្រាស់គ្រប់គ្រាន់ណាកាលពីមុនគឺពឹងផ្អែកលើវេណេស៊ុយអេឡានេះចំណែកឯប្រទេសវេណេស៊ុយអេឡាដែលយើងនិយាយនៅក្នុងថ្ងៃនេះមូលហេតុដែលដួលរំលំសេដ្ឋកិច្ចហ្នឹងគឺមែនតែនទៅតាំងពីដើមមកប្រទេសនេះគឺពឹងផ្អែកទៅលើប្រេងហើយនឹងធនធានធម្មជាតិផ្សេងដែលសម្បូរមែនតែនបានន័យថាប្រទេសមួយហ្នឹងខ្លាចជាប្រទេសអ្នកមានដោយសារតែមានធនធានច្រើនចាយសឹងតែមិនចេះអស់ចឹងទៅប៉ុន្តែនៅក្នុងកំឡុងឆ្នាំ2014នេះគឺមានការចោទប្រកាន់ពីសំណាក់សហរដ្ឋអាមេរិកពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនដោយសារតែប្រទេសហ្នឹងរបៀបថាបើសិនជាយើងនិយាយពីតថភាពទូទៅពីដើមមកសម្បូរសបាយទៅប្រជាជនអីជាដើមហ្នឹងរបៀបថាគិតថាពីសបាយគិតតែពីចាយលុយដែលបានមកពីធនធានធម្មជាតិអត់សូវចេះរកស៊ីអីទេតែដល់ពេលយូរទៅមុខរបរទាំងអស់ហ្នឹងឬក៏ធនធានធម្មជាតិប្រើយូរទៅក៏វាខើចដែរវាអត់សម្បូរសប្បាយដូចមុនទេហើយការចោទប្រកាន់ពីសំណាក់សហរដ្ឋអាមេរិកហ្នឹងមានមុនឆ្នាំ2014មកម្លេះតែនៅក្នុងឆ្នាំ2014ហ្នឹងអាមេរិកចោទប្រកាន់ខ្លាំងហើយចាប់ផ្ដើមដាក់ទណ្ឌកម្មសេដ្ឋកិច្ចនៅក្នុងឆ្នាំ2017ហ្នឹងដាក់សេដ្ឋកិច្ចទៅធ្វើឲ្យ GDP នៅក្នុងប្រទេសវេណេស៊ុយអេឡានេះធ្លាក់ខ្លាំងមែនទែនធ្លាក់រហូតដល់80% ហើយមានជនភៀសខ្លួនដែលរត់ចេញពីប្រទេសវេណេស៊ុយអេឡានេះរហូតដល់ជាង7 លាននាក់វេណេស៊ុយអេឡានេះនៅពេលដែលអាចនិយាយបានថាប្រទេសសុខស្រួលចឹងទៅក្រៅពីគ្រឿងញៀនឬមួយក៏ថានិយាយពីប្រភពបញ្ហាគឺកើតឡើងដោយសារតែអំពើពុករលួយដែរកើតមានអំពើពុករលួយយូរទៅខ្លាយជាប្រទេសមួយដែលចរាចរណ៍គ្រឿងញៀនសឹងទៅថាដោយទីផ្សារសេរីចឹងបើសិនជាពុកម៉ែបងប្អូនធ្លាប់មើលរឿងភាគផ្សេងជាពិសេសរឿងហុងកុងដែលពាក់ព័ន្ធជាមួយនឹងការបង្ក្រាបគ្រឿងញៀនអ ுக ្រិតកម្មឬក៏រឿងខុសច្បាប់អីផ្សេងប្រហែលជាស្គាល់ដូចគ្នាវេណេស៊ុយអេឡានិយាយទៅប្រភេទអ្នកដែលរកស៊ីឬក៏មេម៉ាហ្វីមេបងធំនឹងដែលធំជួញដូរឆ្លងប្រទេសឆ្លងទ្វីបមានលុយច្រើនរាប់សិបពាន់លានហ្នឹងភាគច្រើនពាក់ព័ន្ធជាមួយនឹងរុស្ស៊ីពាក់ព័ន្ធជាមួយវេណេស៊ុយអេឡាហ្នឹងអានេះបើតាមរឿងភាគដែលគេនិយាយជាពិសេសរឿងហុងកុង
អញ្ចឹងបើកលេខមកមើលសេដ្ឋកិច្ចរបស់វេណេស៊ុយអេឡាផ្ទាល់នេះបានន័យថាធ្លាក់ចុះជាង 80% ចាប់តាំងពីឆ្នាំ 2017 មកធ្វើឲ្យជីវភាពប្រជាជនពិបាកខ្លាំងមែនទែនប៉ុន្តែដោយដែលឃើញអញ្ចឹងពុកម៉ែបងប្អូនស្ថានភាពរបស់ប្រទេសហ្នឹងគឺមានការជួញដូរគ្រឿងញៀនច្រើនមានក្រុមបងតូចបងធំម៉ាហ្វៀរកស៊ីខ្មៅមានជួញដូរមនុស្សមានចាប់ចម្រិតក៏មានកើតឡើងនៅក្នុងប្រទេសហ្នឹងដែរហើយរដ្ឋាភិបាលហ្នឹងក៏ជាអ្នកមានដែរដោយសារតែគេចោទប្រកាន់ថារដ្ឋាភិបាលមួយចំនួនមន្ត្រីមួយចំនួនហ្នឹងគឺខົບខិតនឹងរកស៊ីជាមួយនឹងម៉ាហ្វៀនឹងឯងអញ្ចឹងនៅក្នុងអាណត្តិថ្មីរបស់លោក Donald Trump លោក Donald Trump នេះបាននិយាយថាសហរដ្ឋអាមេរិកហ្នឹងមានប្រជាជនអាមេរិកស្លាប់មួយឆ្នាំប្រហែលជា 80000 នាក់ដោយសារតែគ្រឿងញៀនគឺប្រភេទ Fentanyl នៅក្នុងករណីឬក៏ case Fentanyl នេះពុកម៉ែបងប្អូនប្រហែលជាដឹងដូចគ្នានៅកាលពីចាប់ផ្ដើមរឿងដំបូងដែលសហរដ្ឋអាមេរិករឹតបន្តឹងពន្ធហ្នឹងដំបូងគេគឺរឹតបន្តឹង3ប្រទេសមានចិនមានមេក្ស៊ីកូហើយនិងកាណាដាដែលមេក្ស៊ីកូហើយកាណាដាហ្នឹងនៅជាប់ជាមួយនឹងសហរដ្ឋអាមេរិកផ្ទាល់ពីប្រទេសនេះគឺគេរឹតបន្តឹងខ្លាំងពាក់ព័ន្ធមួយកាណាដាហ្នឹងគឺជនអន្តោប្រវេសន៍ពាក់ព័ន្ធមួយមេក្ស៊ីកូនឹងអន្តោប្រវេសន៍ផងពាក់ព័ន្ធជាមួយ Fentanyl នឹងផងដែលគេចោទប្រកាន់ថាមានការចរាចរមកពីចិនអីជាដើមប៉ុន្តែនៅក្នុងហ្នឹងគឺមានប្រភពមួយទៀតដែលប្រភពផ្គត់ផ្គង់ហើយនឹងផលិតគ្រឿងញៀនចរាចរគ្រឿងញៀនគឺ Venezuela នេះឯងប៉ុន្តែក្នុងករណីដែលត្រាំរឹតបន្តឹង3ប្រទេសនឹងដំបូងគឺអត់បានលើកយក Venezuela នេះមកទេអញ្ចឹងដោយសារតែត្រាំឬក៏សហរដ្ឋអាមេរិកហ្នឹងបានចោទប្រកាន់ក៏ដូចជាបានដាស់តឿនឲ្យ Venezuela ហ្នឹងកែតម្រូវពាក់ព័ន្ធទៅនឹងឲ្យរដ្ឋបតឹងអីជាដើមណាបញ្ហាគ្រឿងញៀនកុំឲ្យវាមានទលំទលាយចឹងពេកហើយប្រជាជនគេមានប៉ះពាល់ច្រើនមានបាត់បង់អាយុជីវិតច្រើនប៉ុន្តែរឿងទាំងអស់ហ្នឹងវាអត់ត្រូវបានបង្ក្រាបទេពីមួយថ្ងៃទៅមួយថ្ងៃវាកាន់តែធ្ងន់ធ្ងរទៅដូច្នេះនៅក្នុងឆ្នាំ2025នេះលោក Donald Trump សហរដ្ឋអាមេរិកបានសម្រេចចិត្តប្រើធរក្តៅដោយដាក់ទាហាន 6500 នាក់មាននាវាចម្បាំងមានយន្តហោះចម្បាំង F-35 ទៅកាន់ Venezuela នៅក្នុងកំឡុងខែសីហាឆ្នាំ2025និយាយទៅក្នុងកំឡុងដែលយើងកំពុងតែមានបញ្ហារ៉ាំរ៉ៃជាមួយនឹងខាងប្រទេសថៃហ្នឹងសហរដ្ឋអាមេរិកក៏ជាប់ដៃជាមួយនឹង Venezuela ដូចគ្នាហើយការដាក់តបឬក៏ប្រើធរក្តៅជាមួយ Venezuela នេះមិនមែនដាក់ទៅលេងហើយអត់ធ្វើអីសោះនោះទេមានការវាយប្រហារទៅលើផ្នែកមួយចំនួននៅក្នុងប្រទេសនេះជាពិសេសគឺដែនទឹកហ្នឹងរហូតទៅដល់6លើកហ្នឹងមានអ្នកបាត់បង់ជីវិតរហូតទៅដល់29នាក់ហើយនឹងមានអ្នកដែលរងរបួសនៅលើនាវាដែលគេវាយប្រហារហ្នឹងហើយគេចាប់បានហើយຕົកសួរចម្លើយអីចឹងទៅក្នុងចំណោម6នាវាដែលអាមេរិកបានវាយប្រហារហ្នឹងមាននាវាមួយនោះគេរកឃើញកូកាអ៊ីនជាង 1000 គីឡូហើយក្នុងចំណោមអ្នកដែលបាត់បង់ជីវិតចំនួន29នាក់ហ្នឹងមានជនជាតិផ្សេងក្រៅពី Venezuela ហើយមានកូឡុំប៊ីនិងមានប្រទេសមួយចំនួនទៀតពាក់ព័ន្ធនៅក្នុងនេះដែរយើងក៏លេខមកមើលវិញក្នុងរឿងនេះគឺយើងចែកចេញជាពីរទី1ករណី Venezuela ផ្ទាល់តែនៅពេលដែលមានការលូកដៃពីសំណាក់សហរដ្ឋអាមេរិកហ្នឹងនឹងទៅជាយ៉ាងណាបើសម្រាប់អ្នកដែលរងគ្រោះដោយសារតែភាពវឹកវរឬមួយក៏ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសធំៗដូចជាសហរដ្ឋអាមេរិកអីហ្នឹងអញ្ចឹងប៉ះពាល់ទៅដល់ជីវភាពពួកគាត់អ្នកខ្លះហ្នឹងគឺក្រខ្លាំងរហូតដល់រកអីញ៉ាំលែងបានអញ្ចឹងទៅដោយសារតែបញ្ហាសេដ្ឋកិច្ចអត់មានការងារធ្វើហើយប្រទេសដែលសម្បូរដោយគ្រឿងញៀនវារបៀបថាចលាចលរកស៊ីអីអត់កើតទេអញ្ចឹងអ្នកប្រដាក់ទុនក៏អត់មានអ្នកណាទៅប្រដាក់ទុនដែរណាមួយទៅប្រដាក់ទុនវិនិយោគនៅក្នុងប្រទេសហ្នឹងផលិតទំនិញបានក៏អត់ដឹងយកទៅលក់នៅឯណាដែរព្រោះសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចអញ្ចឹងអីវ៉ាន់នៅក្នុងប្រទេសហ្នឹងផលិតបានអត់មានចរាចរណ៍ទេរកស៊ីបានគឺរកបានតែនៅក្នុងស្រុកហ្នឹងវិលទៅវិលមកបានតែមួយក្រពះហ្នឹងឯងអ្នកដែលមានលុយដុល្លារលុយអីដែលគេចាយជាមួយនឹងប្រទេសផ្សេងៗនៅក្នុងពិភពលោកអញ្ចឹងភាគច្រើនហ្នឹងគឺមានលុយខុសច្បាប់ហើយអ្នកដែលរកស៊ីខុសច្បាប់គឺរកបានតែលុយក្នុងស្រុកទេអានេះបើយើងគិតមើលរកបានលុយក្នុងស្រុកយើងយកទៅចាយជាមួយអ្នកផ្សេងអត់កើតទេអញ្ចឹងអាហ្នឹងគឺជាផលវិបាកដែលកើតពីវិបត្តិសេដ្ឋកិច្ចក៏ដូចជាការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់សហរដ្ឋអាមេរិកហើយយើងក៏លេខទៅមើលចំនួនជនភៀសខ្លួនរហូតដល់ជាង7លាននាក់ច្រើនខ្លាំងមែនទែនដែលវាដោយសារតែពីបញ្ហាអស្ថិរភាពហើយបញ្ហាជីវភាពនឹងឯងហើយនៅក្នុងការវាយប្រហាររបស់សហរដ្ឋអាមេរិកនេះក្រៅពីផលល្អចំពោះប្រជាជននឹងវាក៏មានការគំរាមកំហែងផ្សេងៗដែរធម្មតាប្រទេសយើងនៅពេលដែលមានប
ប្រទេសផ្សេងមកលូកដៃវាមិនមែនល្អទាំងស្រុងទេហើយចំពោះថ្នាក់ដឹកនាំនៅក្នុងប្រទេសវេនីស៊ុយអេឡានេះផ្ទាល់ហ្នឹងលោកដូណាល់ត្រាំក៏ដូចជាសហរដ្ឋអាមេរិកគម្រាមបដូររបបដឹកនាំបានន័យថាគម្រាមទម្លាក់អ្នកកាន់អំណាចសពថ្ងៃនឹងចោលហើយបដូររបបថ្មីដាក់អ្នកថ្មីអីចឹងទៅប៉ុន្តែខាងអាមេរិកផ្ទាល់គេមិនអាចធ្វើបែបហ្នឹងមួយចំហៀនធ្វើផ្ដាច់បែបហ្នឹងទេគឺគេធ្វើការវាយប្រហារឬក៏បង្ក្រាបមួយចំនួនសិនណាហើយបើសិនជាវាអត់ស្រាក់ស្រានបញ្ហាទាំងអស់ហ្នឹងអត់ធូរស្បើយថ្នាក់ដឹកនាំអត់មានកំណែតម្រង់ឬក៏មិនមានចំណាត់ការទេប្រហែលជាអាមេរិកនឹងអាចធ្វើលើសនឹងទៀតក្លេកមកមើលប្រទេសផ្សេងដែលមានមតិក៏ដូចជាសហរដ្ឋអាមេរិកផ្ទាល់ដោយសារដោយដែលនាងខ្ញុំនិយាយចឹងល្អសម្រាប់ប្រជាជនមួយចំនួនដែលគាត់កំពុងតែរងទុក្ខធ្លាក់សេដ្ឋកិច្ចធ្លាក់អីហ្នឹងណានៅពេលដែលអាមេរិកធ្វើចឹងទៅអានឹងប្រៀបដូចជាសម្ពាធនៅក្នុងការបោសសម្អាតគ្រឿងញៀនហើយលើកប្រទេសនឹងមកវិញរបៀបថាដូចរបស់ឲ្យជ្រុះហើយប្រឡាក់ហើយយកមកលាងទឹកចឹងប៉ុន្តែនៅក្នុងហ្នឹងក៏មានផលវិបាកមួយចំនួនដែរអញ្ចឹងពាក់ព័ន្ធទៅនឹងផ្នែកមនុស្សធម៌មានមនុស្សដែលបាត់បង់អាយុជីវិត29នាក់នៅលើនាវាទាំង6ដែលអាមេរិកបានវាយប្រហារហ្នឹងគឺយើងអត់ទាន់ច្បាស់ទាំងអស់ទេព្រោះអាមេរិកហ្នឹងអត់ទាន់បានបង្ហាញឯកសារឬក៏ផុសតាងបញ្ជាក់ថាអ្នកដែលបាត់បង់ជីវិតទាំង29នាក់ហ្នឹងពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនឬក៏ការជួញដូរទេអញ្ចឹងសប្តាហ៍ថ្ងៃនេះគ្រួសាររបស់ជនរងគ្រោះទាំង29នាក់ហ្នឹងមានអ្នកខ្លះកំពុងតវ៉ាតាមបណ្ដាញសង្គមអីចឹងទៅឲ្យសហរដ្ឋអាមេរិកបង្ហាញផុសតាងឲ្យជាក់លាក់ថាតើសាច់ញាតិរបស់គាត់ដែលបាត់បង់ជីវិតហ្នឹងខុសអីយើងត្រូវដឹងថាអញ្ចេះពុកម៉ែបងប្អូនធម្មតាច្បាប់គឺគេត្រូវចូលសវនាការត្រូវការកាត់ក្តីសិនហើយតើទំហំទោសរបស់អ្នកហ្នឹងមានទោសត្រូវជាប់ទោសផាកពិន័យហ្នឹងចំនួនប្រមាណប៉ុន្តែករណីនេះអ្នកដែលបាត់បង់ជីវិតហ្នឹងវាមិនទៀងថាទាំងអស់ហ្នឹងសិតសឹងតែជាអ្នកដែលជួញដូរគ្រឿងញៀនទេមានអ្នកខ្លះគាត់ស្អាតស្អំតែគាត់បាត់បង់ជីវិតដោយការឈ្លានពានរបស់សហរដ្ឋអាមេរិកហើយអ្នកខ្លះគាត់អាចនឹងពាក់ព័ន្ធមែនអីចឹងទៅប៉ុន្តែទោះបីជាពាក់ព័ន្ធមែនទោសរបស់ពួកគាត់ហ្នឹងក៏មិនមែនដល់ថ្នាក់ទោសប្រហារជីវិតដែរត្រូវស្លាប់ដែរអញ្ចឹងការវាយប្រហាររបស់សហរដ្ឋអាមេរិកនេះវាស្មើនឹងការផ្ដាច់ជីវិតមនុស្សទាំង29នាក់ហ្នឹងដោយមិនបានចូលតុលាការមិនបានកាត់ទោសក្តីអញ្ចឹងអាហ្នឹងវាគឺជាទង្វើដែលអត់ត្រឹមត្រូវទេទង្វើដែលសហរដ្ឋអាមេរិកធ្វើនេះហើយពាក់ព័ន្ធទៅនឹងយោធាការទូតអីហ្នឹងក៏ប៉ះពាល់ដែរដោយសារតែការចោទប្រកាន់ត្រាំថាចង់ផ្ដួលរំលំរបបដឹកនាំនៅវេនេស៊ុយអេឡាពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវដឹងថាប្រទេសនៅលើโลกនេះឥឡូវយើងនិយាយថាវេនេស៊ុយអេឡាទោះបីជា 90% នៃទូទាំងពិភពលោកទទួលស្គាល់ភាពខ្មៅងងឹតឬក៏រឿងកខ្វក់ដែលកើតឡើងនៅក្នុងវេនេស៊ុយអេឡាជាពិសេសការជួញដូរគ្រឿងញៀនដែលគ្រឿងញៀនវាមិនមែនបំផ្លាញតែវេនេស៊ុយអេឡាផ្ទាល់ទេតែបំផ្លាញប្រទេសផ្សេងប៉ុន្តែនៅក្នុងហ្នឹងវាមានប្រទេស10ទៅ20%ទៀតដែលគ្រប់គ្រងប្រទេសវេនេស៊ុយអេឡាហ្នឹងហើយគេចោទប្រកាន់ឬក៏ថ្កោលទោសពីទង្វើរបស់ត្រាំឬក៏សហរដ្ឋអាមេរិកនឹងជាពិសេសមានអ៊ីរ៉ង់ជាដើមហើយវេនេស៊ុយអេឡានេះណាមានទំនាក់ទំនងជាមួយប្រទេសដូចជាអ៊ីរ៉ង់រុស្ស៊ីមានចិនហើយអាហ្នឹងក៏ជាសញ្ញាមួយដែរពុកម៉ែបងប្អូនត្រូវដឹងថាប្រទេសដែលពាក់ព័ន្ធឬក៏មានតំណែងល្អជាមួយនឹងចិនហើយនឹងរុស្ស៊ីអាហ្នឹងមិនមែនជាប្រទេសដែលប្រជាធិបតេយ្យហើយនឹងជាប្រទេសដែលបើកចំហមានភាពស្អាតស្អំច្រើនទេកន្លែងហ្នឹងក៏យើងត្រូវសម្គាល់មើលដូចគ្នាហើយមួយទៀតហ្នឹងនៅក្នុងវេនេស៊ុយអេឡាផ្ទាល់ហ្នឹងគឺមានការប្រមូលផ្ដុំកងទ័ពដោយថ្នាក់ដឹកនាំវេនេស៊ុយអេឡាហ្នឹងបង្កើតនិងបង្រាយកងទ័ពជាង 10,000 នាក់នៅតាមព្រំដែនហើយប្រទេសជិតខាងមួយចំនួនប្រទេសជិតខាងដែលនៅជាប់វេនេស៊ុយអេឡាហ្នឹងមានការព្រួយបារម្ភថាបើសិនជាអាមេរិកនៅតែវាយប្រហារទៅលើប្រទេសមួយនឹងទៀតហើយវេនេស៊ុយអេឡាតដៃចឹងវាអាចមានការវាយប្រហារចឹងទៅវាអាចចូលដីគេដែរព្រោះថានៅចិត្តគ្នាអាចខ្ទៀតសូម្បីតែខ្មែរហើយនឹងថៃបាញ់គ្នាលក្ខណៈទូចតាចមិននៅតែធ្លាយទៅដល់ឡាវអញ្ចឹងតម្រាំតែលក្ខណៈវេនេស៊ុយអេឡាហើយនិងអាមេរិកដែលប្រើសិទ្ធិគ្រាប់រ៉ុកែតយន្តហោះចម្បាំងអីនេះវាអាចដែរដែលមានធ្លាយឬក៏មានហានិភ័យទៅកាន់ប្រទេសជិតខាងអញ្ចឹងសរុបមកវិញពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងប្រទេសវេនេស៊ុយអេឡានេះអាចនិយាយជារួមមកគឺប្រទេសនឹងដូចផ្លែឈើមួយដែលត្រូវបានតកៅចោះចឹងគឺស៊ីសោះអស់ទៅហើយប្រទេសនេះក៏របៀបថាដួលរលំសេដ្ឋកិច្ចហើយត្រូវបានបរទេសនិងប្រទេសផ្សេងនឹងចោទប្រកាន់ថាជាប្រទេសដែលជាមេខ្លោងគ្រឿងញៀនអញ្ចឹងដូចនៅរុស្ស៊ីអីចឹងនៅក្នុងប្រទេសគេផ្ទាល់ហ្នឹងមិនសូវមានទេអត់សូវមានរឿងផលិតនិងជួញដូរចែកចាយគ្រឿងញៀនអីទេប៉ុន្តែបងធំដែលមកពីរុស្ស៊ីអីហ្នឹងភាគច្រើនទៅរកស៊ីនៅវេនេស៊ុយអេឡាហ្នឹងឯងអ្នកប្រទេសផ្សេងក៏ដោយទៅរកស៊ីនៅនឹងដោយសារតែនៅនឹងហ្នឹងគេបើកដៃឲ្យធ្វើអាជីវកម្មពាក់ព័ន្ធទៅនឹងគ្រឿងញៀនអញ្ចឹងផលិតនៅនឹងទៅនាំចេញយកទៅចែកចាយនៅប្រទេសផ្សេងអោខ្ញុំភ្លេចនិយាយមួយទៀត
ពាក់ព័ន្ធទៅនឹងនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់ហ្នឹងណាក៏មានអ្នកដែលចំទាស់ដែរព្រោះទង្វើរបស់សហរដ្ឋអាមេរិកដែលទៅវាយប្រហារលើវេណេស៊ុយឡាហ្នឹងដោយដែលនាងខ្ញុំជម្រាបចឹងគឺវាអត់ត្រឹមត្រូវទេដែលយើងទៅលូកដៃនៅក្នុងដែនបូរណភាពប្រទេសមួយទៀតហើយទៅវាយគេបែបហ្នឹងប៉ុន្តែពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយតែបងធំធ្វើអីហើយអត់មានអ្នកអាចប្រឆាំងបានទេវាប្រកាសណារឿងហ្នឹងគឺវាខុសនៅក្នុងករណីមួយចំនួនបើយើងនិយាយពីច្បាប់អីចឹងណាប៉ុន្តែអាហ្នឹងនៅមានហេតុផលដោយសារតែវាប៉ះពាល់គេប៉ះពាល់រឿងមានប្រជាជនគេស្លាប់អីចឹងទៅចឹងនៅក្នុងហ្នឹងវាមានរឿងល្អរឿងអាក្រក់ដែរហើយករណីហ្នឹងវាអាចបង្កទៅជាសង្គ្រាមអីដែរដោយសារតែវេណេស៊ុយឡានេះគេមើលទៅគេរៀបចំទ័ពហើយគេខឹងជាមួយសហរដ្ឋអាមេរិកដែរហើយយើងក៏មើលឃើញថាវេណេស៊ុយឡាមានតំណែងជាមួយប្រទេសផ្សេងៗដែលជាប្រទេសធំហើយប្រទេសមួយចំនួនហ្នឹងរៀងប្រទេសបែបកុម្មុយនីសរៀងផ្ដាច់ការដែរអញ្ចឹងទៅអញ្ចឹងគេអាចនឹងជួយគ្នាឬក៏គេអាចនឹងឆ្លៀតឱកាសនឹងបកកជារឿងធំក៏ថាបានដែរហើយរឿងនេះមានប៉ុណ្ណឹងពុកម៉ែបងប្អូនសម្រាប់ការសម្រេចចិត្តឬក៏ថ្លឹងថ្លែងពុកម៉ែបងប្អូនទាំងអស់គ្នាសួរថាតើវាដូចគ្នាអត់ជាមួយនឹងករណីប្រទេសកម្ពុជាឬក៏អីហ្នឹងខ្ញុំអត់និយាយទេគ្រាន់តែថាទាំងអស់នេះគឺជាស្ថានភាពរបស់វេណេស៊ុយឡាតែដូចគ្នាឬក៏អត់ហើយចង់ដូចឬក៏អត់ខ្ញុំចង់ដឹងពីពុកម៉ែបងប្អូនទាំងអស់គ្នាវិញណាមួយបើសម្រាប់ប្រធានបទក៏ខុសគ្នាដែរវេណេស៊ុយឡានេះគឺពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនប៉ុន្តែយើងពាក់ព័ន្ធជាមួយនឹង scam តាមអនឡាញហើយបើប្រជាជនយើងផ្ទាល់ហ្នឹងក៏មិនសូវមានអ្នកដែលទៅប្រឡូកផ្ទាល់ជាមួយនឹងវិស័យនឹងដែរអាចមានមួយចំនួនមាន2 3នាក់អីចឹងទៅដែលខົບខិតជាមួយអ ក្រិតជនឈរបោកតាមអនឡាញតែបើនិយាយពីប្រជាជនយើងហ្មងហ្នឹងអត់ទេប៉ុន្តែដូចវេណេស៊ុយឡាក៏ដោយអ្នកដែលអត់ជាប់ពាក់ព័ន្ធអ្នកដែលស្អាតស្អំអីក៏ដោយយ៉ាងច្រើនបាននិរទេសឬក៏ភៀសខ្លួនទៅកាន់ប្រទេសផ្សេងនៅពេលដែលសេដ្ឋកិច្ចហ្នឹងពិបាកខ្លាំងដោយសារតែប្រទេសធំគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចអញ្ចឹងយើងបិទករណីវេណេស៊ុយឡាហ្នឹងប៉ុណ្ណឹងខ្ញុំចង់និយាយមួយទៀតពាក់ព័ន្ធទៅនឹងរឿងនៅក្នុងសង្គមខ្មែរយើងពុកម៉ែបងប្អូនទាំងអស់គ្នាតាមពិតទៅនឹងខ្ញុំបានធ្វើវីដេអូជាច្រើនហើយក្នុងចំណោមភាគច្រើនតែម្ដងនៃវីដេអូទាំងអស់ហ្នឹងនឹងខ្ញុំតែងតែដាស់តឿនជាពិសេសពាក់ព័ន្ធទៅនឹងយុវជនណាឲ្យខំកសាងសមត្ថភាពហើយនឹងខំរៀនទោះបីជាយើងក៏លេខទៅមើលឬក៏លើក case study លើកករណីសិក្សាពីបញ្ហារ៉ាំរ៉ៃបញ្ហាអីដែលកំពុងកើតឡើងនៅក្នុងប្រទេសកម្ពុជាក៏ដោយមិនថា scammer មិនថាបញ្ហាចំនួនព្រំដែនជាមួយនឹងប្រទេសជិតខាងអីទេហេតុផលឬគល់នៃបញ្ហាដ៏ធំមួយគត់គឺដោយសារតែយើងខ្សោយដោយសារតែយើងអត់ទាន់រឹងមាំដោយសារតែយើងអត់ខ្លាំងអញ្ចឹងចង់ដោះស្រាយបញ្ហាមិនថាបញ្ហាជីវិតខ្លួនឯងគ្រួសារឬក៏ប្រទេសជាតិទេត្រូវការខ្លាំងហ្នឹងគឺសមត្ថភាពគឺចំណេះដឹងមានតែចំណេះដឹងទេទើបអាចចម្លងប្រទេសយើងហ្នឹងឲ្យបានคล้ายទៅជាមួយកម្រិតទៀតដែលល្អប្រសើរជាងហ្នឹងឬមួយក៏អាចកិច្ចផុតពីការឈ្លានពានពីសំណាក់ប្រទេសជិតខាងអាចនិយាយថារាល់ថ្ងៃយើងអត់ទាន់คล้ายជាប្រទេសអ្នកមានអញ្ចឹងចាត់ទុកថាក្រចោះយើងក្រក៏ដោយសារតែយើងអត់ចេះយើងពិបាកគេជន់ឈ្លីគេអាចមើលងាយយើងបានហ្នឹងឬមួយក៏ថាអនុញ្ញាតឲ្យគេទៅមុនយើងគេដើរលើសយើងហ្នឹងក៏ដោយសារតែយើងអត់ចេះដែរបញ្ហាផ្សេងៗនៅក្នុងសង្គមដែលពុកម៉ែបងប្អូនទាំងអស់គ្នាគិតថាអត់សប្បាយចិត្តនឹងទង្វើទាំងអស់ហ្នឹងនិយាយទៅបញ្ហានានាដែលកើតឡើងក៏ដោយសារតែមនុស្សអត់សូវមានចំណេះដឹងដែរនិយាយទៅចំណេះដឹងគឺជាប្រភពនៃបញ្ហាហើយក៏ជាចំណុចដែលដោះស្រាយបញ្ហាដូចគ្នាហើយសប្តាហ៍ថ្ងៃនេះគឺយើងពឹងផ្អែកខ្លាំងមែនទែនទៅលើសមត្ថភាពរបស់បងប្អូនដែលជាយុវជនជំនាន់ក្រោយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាចង់ឲ្យគ្រួសាររីកចម្រើនមិនថាចង់ឲ្យប្រទេសរីកចម្រើនអីទេសូមឲ្យជួយផ្ដល់ការយកចិត្តទុកដាក់ឲ្យមែនទែនទៅកាន់បងប្អូនដែលជាកូនក្មួយមូលហេតុដែលនាងខ្ញុំលើកយកបញ្ហានេះមកហ្នឹងណាឬក៏លើកប្រធានបទនេះមកនិយាយហ្នឹងគឺទី1ហ្នឹងគឺយើងដឹងហើយថាធនធានមនុស្សគឺជាដើមទុនមួយដ៏សំខាន់នៅក្នុងការអភិវឌ្ឍអញ្ចឹងបើសិនជាធនធានមនុស្សរបស់យើងត្រូវបានបំផ្លាញឬក៏ត្រូវបានបំពុលដោយរឿងកខ្វក់ផ្សេងណាប្រទេសយើងអត់រីកចម្រើនទេដោយសារតែធនធានមនុស្សរបស់យើងនឹងអត់រីកចម្រើនអញ្ចឹងខ្ញុំមានយោបល់មួយដែលខ្ញុំទៅតែសង្កេតឃើញថ្មីបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានការព្រួយបារម្ភពីអត្តចរិតពីការគិតការយល់ឃើញរបស់ក្មេងៗជំនាន់ក្រោយអីហ្នឹងណាជាពិសេសតែម្ដងក្មេងៗដែលនៅត្រឹមអនុវិទ្យាល័យចុះក្រោមគឺជាវ័យមួយដែលក្មេងអាចប្រែប្រួលការគិតខ្លាយទៅជាក្មេងមិនល្អក៏នៅក្នុងកំឡុងពេលហ្នឹងខ្លាយទៅជាក្មេងល្អជាទំពាំងល្អក៏នៅក្នុងពេលហ្នឹងដែរអញ្ចឹងខ្ញុំគិតថាខ្ញុំសនំពរឲ្យពុកម៉ែបងប្អូនជាពិសេសអ្នកដែលមានកូនក្មួយក្នុងវ័យហ្នឹងគឺយកចិត្តទុកដាក់តាមដានហើយនឹងផ្ដល់ភាពកក់ក្ដៅការស្រឡាញ់ឲ្យគាត់ឲ្យមែនតែនជាពិសេសការស្ដីបដៅណែនាំរបស់ពួកគាត់
ហើយពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំដឹងនិយាយថាមិនគេប៉ុន្តែសុំថាឲ្យតាមដានឲ្យមែនតែនជាពិសេសសប្តាហ៍ថ្ងៃយើងចំណាយការរស់នៅរបស់យើងនឹងប្រហែល 50% ទៅហើយនៅក្នុងបណ្ដាញសង្គមអញ្ចឹងបណ្ដាញសង្គមមានឥទ្ធិពលមែនតែនទៅលើការគិតទៅលើជីវភាពប្រចាំថ្ងៃទៅលើអនាគតរបស់ពួកគេពុកម៉ែបងប្អូនទាំងអស់គ្នាអាចតាមដាន new feed របស់ក្មេងៗថាតើnew feed របស់គាត់ហ្នឹងមានការបំពុលអត់នៅពេលដែលគាត់អូស Facebook អូស TikTok អូស YouTube ទៅប៉ុន្តែនៅក្នុង account គាត់ឬក៏ new feed របស់គាត់ហ្នឹងគាត់មើលឃើញអីច្រើនបើគាត់មើលឃើញសិទ្ធិការបង្រៀនការចែករំលែកពី technique អីផ្សេងៗអាហ្នឹងគឺជារឿងល្អប៉ុន្តែបើសិនជា new feed របស់គាត់ពោពេញទៅដោយការបំពុលអាហ្នឹងក៏ជាសញ្ញាមួយដែលពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវប្រុងប្រយ័ត្នដែរកុំឲ្យរឿងកខ្វក់រឿងអត់ប្រយោជន៍ច្រើនពេកចូលទៅក្នុងខួរក្បាលរបស់គាត់ឬក៏ឆ្លងកាត់ភ្នែករបស់គាត់ព្រោះថាការមើលឃើញហើយនឹងស្ដាប់ឮហ្នឹងណាយូរទៅរឿងខ្លះខុសហេប៉ុន្តែនៅពេលដែលគាត់មើលឃើញគេធ្វើដដែលគាត់គិតថាហ្នឹងជារឿងត្រូវមួយវិញទៀតហ្នឹងគឺខ្ញុំចង់និយាយថាខ្ញុំអត់ចង់ឲ្យក្មេងជំនាន់ក្រោយតែខ្ញុំអត់ដឹងថាការគិតរបស់ខ្ញុំត្រូវអត់ទេពុកម៉ែបងប្អូនអាច comment អាចចែករំលែកមកនឹងខ្ញុំវិញផងខ្ញុំចង់និយាយថាខ្ញុំអត់ចង់ឲ្យក្មេងៗជំនាន់ក្រោយឬក៏តាមពិតជំនាន់ណាក៏ដោយអត់ចង់ឲ្យសុបាយជាមួយអីដែលបានមកដោយងាយតាមពិតទៅពេលខ្លះក៏គេនិយាយដែរថាបើយើងធ្វើបែបឆ្លាតវាល្អជាងការដែលយើងខំប្រឹងប្រើតែកម្លាំងហើយយើងអត់ប្រើខួរក្បាលប៉ុន្តែការដែលបានមកដោយងាយដែលនឹងខ្ញុំនិយាយនេះវាខុសពីនឹងមិនមែន work smart ទេប៉ុន្តែវាបានមកបែបស្រួលបែបអត់មានប្រើអីទាំងអស់ខួរក្បាលក៏អត់ប្រើកម្លាំងក៏អត់ប្រើអញ្ចឹងទៅខ្ញុំអត់ដឹងថានិយាយមិនគេចំទេដោយសារតាប្រធានបទនឹងអាចថាវារៀងរសើបដែរហើយបើនិយាយទៅវាអាចនឹងប៉ះពាល់អ្នកមួយចំនួនឬមួយក៏ជន់បលិចប៉ុន្តែខ្ញុំគិតថាពុកម៉ែបងប្អូនទាំងអស់គ្នាអាចនឹងដឹងខ្ញុំចង់ឲ្យលើកទឹកចិត្តទៅដល់ក្មេងៗផ្ដោតទៅលើការសិក្សាហើយបង្រៀនពួកគេថាមានតែចំណេះដឹងនៅក្នុងខ្លួនទេដែលវាយូរអង្វែងអីអញ្ចឹងទៅមិនមែនបានអីមកដែលងាយអត់រៀនសូត្រជាពិសេសពាក់ព័ន្ធទៅនឹង idol ពាក់ព័ន្ធទៅនឹងមនុស្សដែលកូនក្មួយរបស់ពុកម៉ែបងប្អូននឹងតាមដាននឹងជាអ្នកមិនដែរចែករំលែកចំណេះដឹងឬមួយក៏ខ្ញុំអត់ចង់វាយប្រហាថាផ្ដោតសំខាន់ទៅលើសម្រស់លក់សម្រស់ឬមួយក៏មិនទេប៉ុន្តែចំណុចទាំងអស់ហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាក៏អាចពិចារណាមើលបានដែរអត់ចាំបាច់ឲ្យខ្ញុំនិយាយអានេះគ្រាន់តែជាសារដាស់តឿនពាក់ព័ន្ធជាមួយនឹងសម្រស់ហ្នឹងខ្លាចថាខ្ញុំជន់បលិចឬមួយក៏មិនមានសម្រស់គឺជារឿងល្អប៉ុន្តែសម្រស់វាប្រហែលជាអត់ថិតថេរទេហើយសម្រស់អត់មានយកទៅអភិវឌ្ឍអីកើតទេមានតែអានឹងមុខគឺអត់កើតទេតែបើសិនជាអត់មានសម្រស់ក៏ដោយយើងមានសមត្ថភាពគឺយើងអាចធ្វើអីបានតែបើមានតែសម្រស់មុខហើយអត់មានចំណេះដឹងអត់មានអីផ្សេងសមត្ថភាពហ្នឹងក៏ខ្ញុំគិតថាមិនមែនជារឿងល្អដែរតែខ្ញុំអត់អាចនិយាយច្រើនទេណាមួយវីដេអូក៏រៀងវែងដែរគ្រាន់តែថាខ្ញុំបង្ហើបប៉ុណ្ណឹងហើយខ្ញុំក៏សូមខន្តីអភ័យទោសដូចគ្នាបើសិនជានិយាយទៅមានចំណុចណាដែលរសើបឬមួយក៏ជាចំណុចណាដែលពុកម៉ែបងប្អូនគិតថាមិនសមរម្យតែខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនយកតែអ្វីដែលនាងខ្ញុំចង់ឲ្យយកតែគោលបំណងទៅបានហើយយកទៅបំបែកខ្លួនឯងអីចឹងទៅអញ្ចឹងវីដេអូនេះមកដល់ទីបញ្ចប់ហើយពុកម៉ែបងប្អូនខ្ញុំសង្ឃឹមថាវាគឺជាការដាស់តឿនវាគឺជាប្រយោជន៍មួយដែលពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបានបន្ទាប់ពីស្ដាប់និងតាមដានវីដេអូនេះហើយកុំភ្លេចចុច Subscribe ផងព្រោះយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ